រៅពីរកស៊ីវិស័យប្រេងឥន្ធនៈក្រុមហ៊ុនសូគីមិចកំពុងតែរកស៊ីចំនួនក្រាក់ក្រាក់ទាំងនេះថែមទៀត Tractor Holland ធន់រឹងមាំកម្លាំងខ្លាំងធ្វើការលឿនសន្សំសំចៃប្រេង 30% ល្អបំផុតសម្រាប់ការងារកសិកម្មនាំចូលនឹងចែកចាយដោយក្រុមហ៊ុន Angko Green ក្រុមហ៊ុនប្រេងឥន្ធនៈសូគីមិចត្រូវបានបង្កើតឡើងដំបូងនៅក្នុងឆ្នាំ1990ដោយអ្នកអង្គការសកុងដែលមានការិយាល័យធំៗលើទឹកដីរាជធានីភ្នំពេញហើយនៅក្នុងដំណើរការនេះក្រុមហ៊ុនសូគីមិចមិនត្រឹមតែបង្កើតបណ្ដាញចែកចាយឥន្ធនៈដ៏រឹងមាំនៅទូទាំងប្រទេសប៉ុណ្ណោះទេនាពេលបច្ចុប្បន្ននេះក្រុមហ៊ុនសូគីមិចថែមទាំងកំពុងតែរកស៊ីនៅមុខជំនួញទាំងនេះថែមទៀតទី1គឺប្រេងរំអិលទី2 gas LPG 3 កៅស៊ូក្រាណថ្នល់4 ក្រុមហ៊ុនសុខាអូតែ5 សន្តាគារសុខាឆ្នេរក្រុងព្រះសីហនុ6 សន្តាគារសុខាអង្គរ7 សន្តាគារសុខាសៀមរាប8 សន្តាគាររេស៊ីដង់ភ្នំពេញ9 សន្តាគាររមណីយដ្ឋានឋានសួគ៌សុខា10 ក្រុមហ៊ុនបូកូហ្វាម11ក្រុមហ៊ុនសុខារៀលស្ទេតគួរបញ្ជាក់ថាសប្តាហ៍នេះក្រុមហ៊ុនសូគីមិចគឺជាក្រុមហ៊ុនប្រេងឥន្ធនៈធំជាងគេដែលមានជើងហោះហើរដឹកប្រេងឥន្ធនៈផ្ទាល់ខ្លួនហើយនឹងមានសមត្ថភាពគ្រប់គ្រងនាវាដឹកប្រេងរហូតទៅដល់460,000តោនហើយក្រុមហ៊ុនសូគីមិចក៏មានស្ថានីយ៍ស្តុកប្រេងចំនួន5និងមានស្ថានីយ៍ប្រេងឥន្ធនៈចំនួន184ទីតាំងផងដែរចាប់ក្រហមនិងចៃប្រីសិភៅជិត2000ក្បាលនៅកណ្ដាលក្រុងភ្នំពេញសូមកុំឲ្យខកខានពីព័ត៌សិភើអាជីវកម្មតែមួយគត់នៅក្រុងភ្នំពេញដែលរៀបចំឡើងរយៈពេល2ថ្ងៃគឺថ្ងៃទី10 11ខែសីហាឆ្នាំ2024ព្រឹត្តិការណ៍ដែលប្រមូលផ្ដុំនៅស្លាកដៃនិពន្ធល្បីៗក្នុងស្រុកនិងក្រៅស្រុកគំនិតរកស៊ីមកពីច្រើនស្ថាប័នផ្សេងៗទៀតជាង50គ្រឹះស្ថានបោះពុំផ្សាយស្តង់សិភើអាជីវកម្មស្តង់បច្ចេកវិទ្យាស្តង់អេសេសរីស្តង់អាហារជិត50ស្តង់នឹងជួបជុំគ្នាតាំងបង្ហាញនិងលក់ផលិតផលនៅក្នុងតម្លៃពិសេសហើយចែកជូនផលិតផល free ជាច្រើនទៀតចូលរួមដោយសេរី2ថ្ងៃពេញនៅថ្ងៃទី10 11ខែសីហាឆ្នាំ2024នៅផ្សារទំនើបជីបម៉ុង271មេហ្គាម៉លទំនាក់ទំនងទិញស្តង់លក់សិភៅតាមលេខទូរស័ព្ទ